នេះនៅអមអាក្តិតខ្មៅអូយខ្មៅម៉េះអាហ្នឹងឆ្នាំងមកទឹកហ៎ឆ្នាំងមកទឹកពេចអមអានេះខ្មៅទុំចេញពីឡឆ្នាំងគេអាលេខ1អាហ្នឹងងាប់អាណាឆ្នាំងលេខ1ខ្មៅចុងងាប់ចឹងថៃវាអូនទៀតណានេះខ្ញុំថែមអាកន្ត្រកបហុកឯមួយទៀតនេះឆ្នាំងដល់ឆ្កែឆ្នាំងដល់ឆ្កែឆ្នាំងដល់ឆ្កែ ខានផឹកស្រាយូរដូចសាមទេយើងផឹកយូរយូរទៅសាមដូចវេទនៈថាយើងដោះមេហើយមេដូចស្ទុំស្ទុំមិនទេអាសង្ស័យភ្លៀងឯងមើលទៅ តែមេភ្លៀងមានអន្តនូឥឡូវអញសួរហែងមួយអន្តនូកាត់មកពីអី អន្តនូកាត់ចាញ់ពីទេវតាទេវតាជួបឲ្យខ្លាចជានេះមកឲ្យចូលមកផឹកតឹងនៅខាងក្រៅយើងហ្នឹងហើយឃើញពេលមេភ្លៀងមានអន្តនូ អឺអាភ្លើអត់ដឹងមកសួរអញទេអន្តនូកាត់ចេញមកពីសន្ទាប់ផែនដីកាលណាមេរកភ្លៀងវាជះពលឺចេញពីព្រះអាទិត្យមកវាធ្វើឲ្យផ្លាតហើយវាចេញមកជាអន្តនូអត់ដឹងហែងមកសួរអញទេ ហើយចុះពេលចូលឆ្នាំទេវតាមកចូលមកទៅអីចុះអន្តនូហ្នឹងកើតពីទេវតាទេអាឡប់ហើយឃើញពេលចូលឆ្នាំទេវតាចូលមក អានេះងងងតែធ្វើចេះមកដាក់ ឆ្នាំងដល់ឆ្កែឈើឆ្នាំងដល់ឆ្កែអានាងអាដែរឃើញមុខខ្ញុំទៅធ្វើ BA លក់ឆ្នាំងសើមិញហ្នឹងអាអ៊ំឆ្នាំងសើម៉ានឆ្នាំងសើ3អាអ៊ំហើយឆ្នាំងនេះទូទូណាហើយដូរមិនអូតាមឆ្កែហ្នឹងអាអ៊ំអើឆ្កែតូចបានតូចឆ្កែធំបានធំហើយឆ្កែអ៊ំឯងធំអត់ឆ្កែអ៊ំធំតាឆ្កែពូនឆ្កែអ៊ំកាត់ខ្លាទិញមកឡើង1000ដុល្លារឯណាឆ្កែអ៊ំឯងនោះនៅក្រោយបើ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 ឆ្កែអ៊ំដូរបានណានេះនេះនៅអ៊ំអាក្តិតខ្មៅអូយខ្មៅម៉េះអាហ្នឹងឆ្នាំងមកទឹកហ៎ឆ្នាំងមកទឹកពេចអ៊ំអានេះខ្មៅទុំចេញពីឡឆ្នាំងគេអាលេខ1អាហ្នឹងងាប់អាណាឆ្នាំងលេខ1ខ្មៅចុងងាប់ចឹងថៃវាអូនទៀតណានេះខ្ញុំថែមអាកន្ត្រកបហុកឯមួយទៀតនេះឥឡូវម៉ែចាប់ឆ្កែមិនចេះឆ្នាំងឲ្យមួយឯងចាប់មានហ៊ានចាប់ទេមានសុំសើម៉ែចាប់ទេខ្ញុំមិនហ៊ានចាប់ទេវើវើខំខ្ញុំងាប់ឥឡូវម៉ែមិនចេះនេះឲ្យខ្ញុំចាប់អូមានហ៊ានចាប់វាខ្លាចវាខំដែរ អាមិនហ្នឹងម៉ែឆ្កែយើងខំគេមែន ម៉ែដូចឆ្នាំងគេហ្នឹងណាអូអ៊ំយកឆ្កែដូចឆ្នាំងខ្ញុំហ្នឹងណា ហេអត់មានត្រូវយកឆ្កែខ្ញុំទៅដូរឆ្នាំងគេឆ្កែខ្ញុំទិញឡើងជិត1000ដុល្លារហើយយកមកដូរឆ្នាំងគេតម្លៃប្រហែលហ្នឹង ហេគាត់យកឆ្កែដូចឆ្នាំងខ្ញុំហីដូចឆ្នាំងហើយហាន់ទុកទៅអីឆ្កែអូកណាចុង ហេឆ្កែអត់កណើតមិនឆ្កែទិញឡើងចង់1000ដុល្លារហើយអត់កណើតនេះឥឡូវខ្ញុំដូរអានេះមួយទៅ ហេដូននោះមិនមានឆ្កែណា អត់មានដូរម៉ែហើយបន្ទុកអានេះរាល់ថ្ងៃវាដែរពុះស្អីវាឆ្កែគ្រាន់បើយើងវាផងបើឆ្កែមួយថ្ងៃមួយថ្ងៃឆ្កែនៅចាំផ្ទះបើវាទុកនៅផ្ទះវាដែរនៅផ្ទះផងហ្នឹងវាដើរបាត់បាត់ហ្នឹងហើយឆ្កែគេយកទៅគេមិនចាំទេម៉ែគេយកទៅធ្វើស៊ីធ្វើម្ហូបលក់នៅផ្សារ គេមានយកទៅចង់វិញចាគេយកទៅធ្វើបោវិញចា ហ្នឹងហើយគេយកទៅធ្វើម្ហូបនៅផ្សារដែរម៉ែឯងលក់ចាត់បាប ឥឡូវម៉ែសម្រាប់ចិត្តដោអត់អីឆ្កែកូនមានហ៊ានដែរហ្នឹងណាចានឹងវងថ្ងៃមកចិត្ត3នាក់ពី2នាក់វិញហ្វៀមឥឡូវម៉ែសម្រាប់ចិត្តទៅដោអត់អើយមានទៅដោហ៎ស្មាទៅក្មួយអែននឹងយកទៅចាំតានិយាយកលេកលេចមែនអំម្ដងថាដោម្ដងថាអត់ ហើយរាល់ថ្ងៃផ្ទះមួយឯងមានចំឆ្កែអត់ចា តែខ្ញុំអត់មានចាំផង អូតែមួយឯងអត់មានចំឆ្កែអញ្ចឹងបានមួយឯងអត់យល់អារម្មណ៍ពីអ្នកចំឆ្កែ អានេះចេះឆ្នាំនឹងលក់ឯងអើលក់នឹងទិញអត់លក់ឯងឆ្នាំខ្ញុំដូចឆ្កែឲ្យលក់ ម៉ែខ្ញុំគាត់ចង់បានតែឆ្នាំងតាហើយបើមួយឯងលក់ទៅគាត់ទិញឲ្យខ្ញុំទិញយកឆ្នាំងនឹងយកឲ្យម៉ែខ្ញុំ ឥឡូវសម្រាប់ចិត្តថាអ៊ំឯងដោអត់ហេដោឯងស្មាតែក្មួយឯងយកទៅចាំអាណាដឹងចូលឆ្កែលក់តអញចូលឆ្កែមកក៏មិនហ៊ានសម្រាប់ចិត្តដែរអ៊ំឯងថ្ងៃក្រោយបើដូចបាច់ហៅខ្ញុំទេព្រោះម៉ែគេឆ្កែមួយមិនហ៊ានសម្រាប់ចិត្តផងអញឃើញគេមើលងាយអញអត់ថ្ងៃក្រោយបើមិនអាចទៅកុំអាចឆ្កែអោឆ្នាំងដល់ឆ្កែម៉ែទុកបានឆ្នាំងមែនអើម៉ែទុកបានឆ្នាំងហ្នឹងខ្ញុំឆុងឆ្នាំងលក់ឲ្យ